ទ្រុយតែស្គីជនជាទីគោរពតំណែងផ្លូវការពីទីភ្នាក់ងារសារព័ត៌មានបារាំង AFP នៅថ្ងៃពុធសប្តាហ៍នេះបានរាយការណ៍ឲ្យដឹងថាចំនួនករណីឆ្លងកូវីដ-19នៅទូទាំងទ្វីបអឺរ៉ុបកើនដល់50លាននាក់ខណៈប្រទេសអឺរ៉ុបជាច្រើនមើលឃើញករណីឆ្លងប្រចាំថ្ងៃធ្លាក់ចុះហើយប្រទេសទាំងនេះក៏បានបន្តដកចេញនូវវិធានការរដ្ឋបတ်ផងដែរ ដំណែងផ្លូវការរបស់ទីភ្នាក់ងារសារព័ត៌មានបារាំង នៅក្នុងប្រទេសនឹងដែនដីស្របចំនួន70របស់ទ្វីបអឺរ៉ុបដែលលាតសន្ធឹងរហូតដល់ប្រទេសអាស៊ែបៃសង់និងរុស្ស៊ីអ្នកឆ្លងជំងឺនេះជាង ទីកន្លែងកំសាន្តភោជនីយដ្ឋាននិងរោងកុនខណៈប្រទេសបារាំងដែលមានចំនួនអ្នកឆ្លងកូវីដ-19ខ្ពស់បំផុតប្រចាំទ្វីបអឺរ៉ុបរហូតដល់5.5លាននាក់ក៏បានរាយការណ៍ពីការធ្លាក់ចុះនៃចំនួនអ្នកឆ្លងថ្មីៗផងដែរក៏បញ្ជាក់ផងដែរថាមនុស្សជាង1.6លានប្រហែល 3.6%នាក់បានស្លាប់ដោយសារជំងឺកូវីដ-19នៅក្នុងទ្វីបអឺរ៉ុបតែឯងចាប់តាំងពីការផ្ទុះការឆ្លងរីករាលដាលនៃជំងឺនេះខណៈស្ថានភាពបច្ចុប្បន្នគឺចំនួនមនុស
Panda ដឹកជញ្ជូនលើពីអាហារ។